ឥឡូវបើសិនជាយើងនិយាយពីតួអង្គស្ថាប័នអន្តរជាតិដែលធំជាងគេគឺអង្គការសហប្រជាជាតិប៉ុន្តែអង្គការសហប្រជាជាតិពេលនេះវាហាក់ដូចជាជន់ពីការរួចស្រេចទៅហើយដោយសារអង្គការសហប្រជាជាតិជាពិសេសគឺក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតែម្ដងហាក់ដូចជាកំពុងខ្លាយជាចំណាប់ខ្នងចំណាប់ខ្មាំងនៃមហាអំណាចទាំង5យើងឃើញថានៅពេលដែលមានផលប្រយោជន៍គឺគេធ្វើការជាមួយគ្នាបានបើផលប្រយោជន៍គេស្រាប់គ្នាប៉ុន្តែបើសិនជាផលប្រយោជន៍គេផ្ទុយគ្នាគឺមានការលំបាកអញ្ចឹងហើយបានជាក្នុងកិច្ចពិភាក្សារបស់យើងថ្ងៃនេះយើងឃើញថាអ្នកជំនាញទាំងអស់សុទ្ធតែបានផ្ដល់យោបល់ឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវិតធ្វើការកែតម្រង់ឡើងវិញជាពិសេសគឺតួនាទីរបស់សមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវិតហ្នឹងដែលគាត់ហាក់ដូចជាបំរើផលប្រយោជន៍ផ្ទាល់របស់គាត់អាវុធពិសេសរបស់សមាជិកអចិន្ត្រៃយ៍នៃក្រុមសាសនសកអង្គការសហជីវិតគឺសិទ្ធិវេតូរបស់គាត់នឹងតែម្ដងនៅពេលដែលមិនបំរើផលប្រយោជន៍គាត់ឬក៏ប៉ះពាល់ផលប្រយោជន៍គាត់គឺគាត់អាចវេតូសក្តីសំណាច់ទាំងអស់នោះអញ្ចឹងហើយយន្តការនេះគឺលំបាកអញ្ចឹងទេអ្វីដែលយើងអាចធ្វើបានគឺយើងត្រូវពង្រឹងតួនាទីរបស់អង្គការសហប្រជាជាតិឡើងវិញខ្ញុំគិតថាមកដល់ពេលនេះគឺមិនទាន់មានស្ថាប័នអន្តរជាតិមួយណាដែលប្រសើរជាងស្ថាប័នអង្គការសហប្រជាជាតិទេក៏ប៉ុន្តែវាត្រូវការឲ្យមានឆន្ទៈពីសំណាក់សមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលតម្កល់នៅសន្តិភាពស្ថិរភាពពិភពលោកគឺជារឿងអត្ថិភាពជាជាងបំរើនៅផលប្រយោជន៍ផ្ទាល់របស់ប្រទេសមួយមួយទើបយើងអាចធ្វើបានហើយយើងមានស្ថាប័នក្រមអង្គការសហប្រជាជាតិជាច្រើនទៀតឥឡូវនេះនៅពេលដែលស្ថាប័នអង្គការសហប្រជាជាតិលែងសូវដំណើរការយើងឃើញនានាការថ្មីគឺចរន្តតំបន់និយមហាក់ដូចជាកំពុងតែមានឥទ្ធិពលនៅក្នុងវេទិកាអន្តរជាតិវេទិកាតំបន់ដូចជាអាស៊ានដូចជា EU ដូចជាអង្គការតំបន់ផ្សេងៗទៀតគឺកំពុងតែពង្រីកឥទ្ធិពលពង្រីកសក្តានុពលរបស់ខ្លួននៅក្នុងបញ្ហាអន្តរជាតិបាទ